សួស្តីកូនកូនមកអរគុណអ្នកគ្នាថ្ងៃនេះយើងវេលាត្រឡប់មកជួបគ្នាម្ដងទៀតហើយតាមរយៈការសាសាតាមប្រព័ន្ធអនឡាញនៃសាលាអន្តរជាតិជីញមិហោអាចាតើកូនកូនសុខសប្បាយទេកូនកូនចា៎ប្រកាសតិចសុកឲ្យពួកបានសម្រាននៅផ្ទះចា៎តើថ្ងៃនេះយើងតតមេរៀនថ្មីរបស់យើងមុននឹងយើងតមេរៀនថ្មីរបស់យើងតើថ្ងៃនេះគឺជាថ្ងៃអ្វីដែរកូនចា៎ថ្ងៃនេះគឺជាថ្ងៃអង្គារ100ខែមករាឆ្នាំជូតតោស័កពុទ្ធសករាជ2564 ត្រូវនឹងថ្ងៃទី1ខែធ្នូឆ្នាំ2000 2020ចាឥឡូវយើងតមានរបស់យើងគឺមេរៀនទី2សម្បត្តិអសរសាល់នៅក្នុងមេរៀនទី2សម្បត្តិអសរសាល់នេះយើងរៀនដល់អីគេរៀនដល់រឿងភ្នំប្រុសនិងភ្នំភ្នំភ្នំស្រីតោះឥឡូវយើងថ្ងៃនេះយើងមកបន្តមួយទៀតគឺរឿងក្រពើនិងអ្នកបររបរតេះអញ្ចឹង ដោយសារនៅក្នុងសភៅពុំនេះគឺអត់មានខ្លឹមសារនៃអត្ថបទរឿងនោះទេអញ្ចឹងមានតែស្ដាប់តាមការនិទានរបស់អ្នកអ្នកគ្រូនិទានជាសង្ខេបចា៎តែឥឡូវតើទាំងអស់គ្នាស្ដាប់អ្នកគ្រូការប្រើព្រៃនីយមានក្រពើមួយបានរសនៅក្នុងត្រត្រពាំងហើយថ្ងៃនោះផងដែរគឺត្រពាំងនោះបានរិញស្ងួតនៅពេលដែលត្រពាំងរិញស្ងួតគឺក្រពើបានវាចេញពីត្រ ត្រពាំងទៅតាមតាមផ្លូវហើយក៏បានត្រូវនឹងគំដៅព្រះព្រះអតិតថ្ងៃនោះផងដែរក៏បានជួបនឹងតាបរបរតេតាសួរទៅកាន់អោចៅក្រពើតាចៅទៅណាក្រពើក៏បានរៀបរាប់ថាកន្លែងដែលខ្លួនរស់នៅហ្នឹងគឺទឹករិញអស់ហើយហេតុដូច្នេះក្រពើចង់ទៅរកកន្លែងដែលមានដែលមានទឹកគ្រប់គ្រាន់សម្រាប់រស់រស់នៅនៅពេលនោះក្រពើក៏បានសុំតាធ្វើដំណើរទៅជាទៅជាមួយ ហើយតាក៏បានឲ្យក្រពើឡើងទៅលើទូកដល់រ ਤੇ បន្ទាប់មកតាឆ្លាច់ធ្នាក់ក៏ក៏យកខ្សែខ្សែនោះរឹតក្រពើទៅរឹតគឺរឹតមិនឲ្យក្រពើនោះធ្លាក់ទេបន្ទាប់ពីធ្វើដំណើរទៅជាមួយតាទៅដល់កន្លែងមួយដែលមានត្រពាំងទឹកលហលាហាច់ក៏ដល់កន្លែងថ្ងៃនោះផងដែរគឺក្រពើបាននិយាយទៅកັນលោកតាថា នៅពេលដែលនៅពេលដែលទៅដល់កន្លែងទឹកនឹងហើយតាឃើញទឹកនឹងហើយក៏ដាក់កើបើចូលកើបើក៏បានបាយត្រឡប់និយាយមកកាន់តាថាតាចងខ្លួនតាចងខ្លួនរឹតខ្លាំងណាស់ហេតុដូចនេះហើយតាកើបើចង់ស៊ីគោរបស់តានឹងរួមទាំងតាផងដែរມັນបានអគុណតាណទេប៉ុន្តែបាយជារមិលគុណទៅទៅវិញតា ក៏បានប្រកាយគ្នាជាមួយនឹងក្រពើបន្ទាប់មកក៏មិនដឹងថាកាត់សេចក្តីយ៉ាងណានោះទេកតាបានយកចែកទៅជູບនឹងសុភាទុនទុនសាយដែលជាអ្នកកាត់សេចក្តីនឹងរកការវិនិច្ឆ័យខុសខុសត្រូវចាំបន្ទាប់មកតាក៏បាននិយាយអំពីដំណើរដើមតាំងដែលតាបានជួបប្រទេសជាមួយនឹងក្រពើរួចមកហើយសុភាទុនសាយក៏បានឲ្យក្រពើឡើងទៅលើ ទៅប្រទេសហើយបង្ហាញថាតាតាចងខ្លួនរឹតតាំងកំរិតណាបន្ទាប់ពីចងរួចហើយក្រពើថាមិនមែនប៉ុណ្្នឹងនោះទេគឺចងខ្លួនរឹតខ្លាំងជាងនឹងទៀតបន្ទាប់មកតាក៏បានរឹតក្រពើឲ្យខ្លាំងរហូតទៅដល់ដកដង្ហើមមិនចាំងមិនចាំងរួចសុភីតនសាយក៏បានប្រាប់ពួកតាថា តានៅចាំអីទៀតពុះថៅនៅលើរាជរបស់តានោះមិនពុះកបាវាតាមដងទៅអាសັດមិនដឹងគុណគេអាសັດរមិលគុណគឺជាសັດអកតអកតញ្ញូគេខំជួយខ្លួនហើយបែរជាខ្លួនប្រាថថាគេចង់សម្លាប់ទៅទៅវិញចាអញ្ចឹងតាមរយៈអត្ថបទហ្នឹងគឺចាប់ត្រឹមតែប៉ុណ្ណឹងសូមអរគុណឥឡូវយើងចូលទៅដល់សំណួរសំណួរនៅក្នុងអត្ថបទហ្នឹងតើកូនឃើញរូបអីខ្លះនៅក្នុងហ្នឹងឃើញទេ គឺមានអីគ <laughs> េមាន so សัตว์ក្រពើមានរតទេសមានគោមានតាបររតទេសមានសុភាទុនទុនសាយដែលជាអ្នកកាត់ទិក្តីរកខរករកត្រូវអញ្ចឹងនៅពេលដែលរកខរករកត្រូវឃើញហើយគឺតាបានអរគុណសុភាទុនសាយដែលជាអ្នកជួយខ្លួនរកដំណោះស្រាយជាម <W whisky> ួយនឹងសัตว์ក្រក្រពើតាក៏បានឲ្យចិត្តទៅក្រទៅក្រពើអញ្ចឹងចូលទៅដល់សំណួរទី1គឺសួរថា តាក្រពើរស់នៅអាណាចាតាក្រពើរស់នៅអាណាក្រពើរស់នៅក្នុងត្រពាំងរិញស្ងួតរិញស្ងួតមួយនេះគឺជាចំឡាយទី1ចាទី2ហេតុអ្វីបានជាក្រពើសុំដេកដោយសារតាបរតេដោយសារគេដោយសារក្រពើចង់រកកន្លែងដែលមានទឹកដើម្បីដើម្បីរស់ចានេះគឺជាចំឡាយទី2តាមរយៈអានអត្តបករួចរួចមកឬក៏ស្ដាប់អត្តបករួចរួចមក ទី3តាក្រពើចង់បានអ வை ពីតានៅពេលទៅដល់បាំងមានទឹកចាក្រពើចង់បានអ வை ពីតាចាក្រពើចង់ស៊ីសាច់គោរបស់តាហើយថែមទាំងចង់ស៊ីតាជាចំណៃផងផងដែរចាអញ្ចឹងនេះគឺជាចំឡាយទី3នៅបីសំណួរទៀតគឺជា នៅ៣សំណួរទៀត4 5 6គឺជាសំណួរសម្រាប់កិច្ចការកិច្ចការផ្ទះអញ្ចឹងបន្តពីកូនស្ដាប់រឿងរឿងក្រពើនិងតាបរតេសរួចមកហើយកូនបានទទួលគំនិតអោបរំដោយមិនដាច់ខះចាបន្តពីអានរឿងនឹងហើយគឺអោបរំឲ្យយើងចេះដឹងគុណគេនៅពេលដែលគេជួយខ្លួនឲ្យឲ្យរួចផុតជីវិតពេលពេលអីគេនៅពេលដែលខ្លួនជួបទុក្ខលំល្បងមិនមែនរមិលគុណដោយក្រពើនោះ ក្រពើនោះទេចា៎អញ្ចឹងអឺសូមមិនចាប់ត្រឹមនឹងហ្នឹងហើយរង់ចាំស្ដាប់នៅវីដេអូបន្តបន្តទៀតបាយបាយ